គ្មានសំណាមស្បែកខ្មៅស្រអាប់ពណ៌ស្បែកមិនស្មើគ្នាហើយចង់បានស្បែកដែលសមាត់ភ្លឺថ្លានិងមានសុខភាពល្អវីដេអូនេះគឺសម្រាប់បងប្អូនខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបលាយខ្លួនផ្ដោតសំណាមដល់ស្បែកល្អបំផុតសម្រាប់រដូវរងានេះដែលអាចប្រើបានទាំងពេលថ្ងៃនិងពេលយប់រូបមន្តនេះប្រើបានទាំងបុរសនិងនារីនិងគ្រប់វ័យគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាឡាលាបខ្លួននៅក្នុងវីដេអូនេះខ្ញុំប្រើឡាលាបខ្លួនវ៉ាសេលីនបងប្អូនអាចប្រើឡាលាបខ្លួនណាមួយដែលស័ក្តិសមទៅនឹងប្រភេទស្បែករបស់បងប្អូនយើងត្រូវការឡាលាបខ្លួនប្រហែល3ទៅ4ស្លាបព្រាបាយបន្ទាប់មកទៀតយើងត្រូវការចាប្រទាលកន្ទុយក្រពើចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើចាប្រទាលកន្ទុយក្រពើប្រភេទផ្សេងទៀតដែលបងប្អូនមានប្រទាលកន្ទុយក្រពើនឹងជួយព្យាបាលបញ្ហាស្បែកទូទៅនិងផ្ដល់សំណើមដល់ស្បែកហើយបងប្អូនត្រូវការសេរ៉ូមវីតាវ៉ៃចំនួន2គ្រាប់បងប្អូនអាចដាក់សេរ៉ូមវីតាវ៉ៃបន្ថែមទៀតប្រសិនបើបងប្អូនត្រូវការសេរ៉ូមវីតាវ៉ៃមានវីតាមីន C វីតាមីន E ជួយទប់ស្កាត់ការបង្កើតជាតិមេឡានីនការពារស្បែកពីពន្លឺព្រះអាទិត្យនិងជាតិបំពុលផ្សេងៗកាត់បន្ថយការរលាករមាស់ស្បែកនិងធ្វើឲ្យស្បែកកាន់តែស្រស់ស្អាតគ្រឿងផ្សំពិសេសបន្ទាប់មកទៀតនោះគឺប្រេងដូងចំនួន1ស្លាបព្រាបាយប្រេងដូងគឺជាអ្នកផ្ដល់សំណើមដ៏មានប្រសិទ្ធភាពសម្រាប់ស្បែកស្ងួតសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តនេះល្អណាស់សម្រាប់ផ្ដល់សំណើមដល់ស្បែកបង្កើនភាពសភ្លឺថ្លាដល់ស្បែកនិងបំបត្តិស្នាមអុចខ្មៅចេញពីស្បែករបស់បងប្អូនបានយ៉ាងមានប្រសិទ្ធភាពឡាយលាបខ្លួនរបស់យើងគឺបានរួចរាល់បងប្អូនអាចទុកលេនេះនៅក្នុងសីតុណ្ហភាពធម្មតាហើយទុកប្រើបានយូររហូតដល់ទៅ2ខែរបៀបប្រើប្រាស់សូមលាបលេនេះថ្នមៗបន្ទាប់ពីងូតទឹករួចនៅពេលព្រឹកនិងនៅពេលយប់កន្លឹះជំនួយប្រសិនបើបងប្អូនចង់ឲ្យស្បែករបស់បងប្អូនសលឿនសូមលាបលេនេះជារៀងរាល់យប់បន្ទាប់ពីងូតទឹករួចភ្លាមព្រោះវាជ្រាបចូលស្បែកបានលឿនជាងធម្មតាខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យស្បែកសបន្ថែមទៀតសូមចុចលើវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនាងខ្ញុំមកនៅវីដេអូបន្តទៀតសូមជម្រាបលា